សូមថ្វាយវន្តាព្រះសាស្តាដ៏មានបុណ្យ និងសូមគោរពគុណព្រះព្រះអង្គចចាថា មកចាំតីមេតាត្រីត្រង់ទាត្រផលយ៉ាងកាលមហាជនបានសុខសេសានប្របារមី ក្នុងថ្ងៃប្រហងអាសមេសាពេញបរមី រកាជាឆ្នាំថ្មីសុខសេរីដល់ជននាកាលបាន 10 ខែហើយ ព្រះគុណអើយកើតអង្គចានៅនាដល់ប្រឹងសាឈ្មោះហៅថាព្រៃសាលវន្ត ក៏ក្រាបផែនពនសទ្ធា មានទេវតារាប់រយពាន់ឋាននៅក្នុងតំបន់នៃឧទ្យានលំពីនេះ ឆ្នាំចពិសានាថ្ងៃសុខជាពេញបរមី ថ្ងៃនោះព្រះចិនស្រីទ្រង់ប្រសូតអត់មានព្រួយ កាលសិទ្ធថសន្ត្រាមានវង្សា 15 មួយបីសាបានលើស្ទួយអភិសេកនិងស្រឹងគានារីស្រស់កល្យាន អ្នកផងបានស្គាល់ក្រុមគ្នាថាឈ្មោះនាងពំពីសោភាដែលលែងកៃកាងនោះ។ ឆ្នាំឆ្លូវត្រូវថ្ងៃសៅរ៍មានសេរីអាសាទពេញបរមី កត្រាថ្លៃចេះសង្ខាស្ដេចមានព្រះរាជបុត្របរិសុទ្ធព្រះត្រង់ថ្លា គួរឲ្យព្រះរាជាស្ដេចចំពាំងចិត្តពេកក្រៃ តែទ្រង់បានកាត់ផ្ដាច់ ទ្រង់សម្រេចព្រះハរតីថាត្រូវកាត់អាល័យពីបត់ថ្លៃមួយគ្រាណា បាបីដាបានត្រាំងវិលរហាងរបត់ត្រាមកប្រស្ងួនពងលាចាសង្សារអនថ្លៃ កាលនោះថ្ងៃបក្នុងឆ្នាំថងមានសេរីអាសាទពេញបរមី កត្រាថ្លៃចេញបាបជាកាលបានបាបជាហើយ មិនត្រង់អើយខំអូសាធ្វើទុកព្រះកិរិយាគ្មាននរណាធ្វើដូចអីបាន ត្រាឆ្នាំរកាពិសាខាពុទ្ធបណ្ណមីជាថ្ងៃព្រះចិនស្រីមានសេរីឈ្នះក្រុងមេត្រា ដឹងបានពីខែត្រង់ត្រង់ធ្នេប្រទេសនាប្របញ្ចវកិយាអ្នកកណ្ដាលត្រង់ប្រឹងព្រៃ គឺក្នុងឆ្នាំរកាពិសធ្វើសបណ្ណមី ថ្ងៃសៅរ៍ព្រះចិនស្រីផ្ដាំពោស្ដីធរទេសនា ក៏ជាថ្ងៃកំណើតសង្ឃបានកើតក្នុងលោកា សាវំព្រះសាស្តាមានរហូតដល់សំថ្ងៃនេះ ថ្ងៃមួយនោះថាគួរសោកានម្ចាស់ថ្លៃ គឺថ្ងៃព្រះចិនស្រីដាក់ប្រតិដាក់សង្ខា គឺក្នុងថ្ងៃអាទិត្យឆ្នាំសាញ់ពិនមេមេសា នៅចំពោះមុខមានអ្នកបាវ៉ាលចេតីបីខែកន្លងទៅ មិនឈប់នៅយឺនយូរអី ដល់ថ្ងៃព្រះចិនស្រីទ្រង់ដល់ពៀនចាលោកា គឺក្នុងឆ្នាំនោះឯងមានការផ្សេងតែមេសា គឺខែពិសានាថ្ងៃអង្គាពេញបរមី ដោយអំណាចអានុភាពដែលខ្ញុំក្រាបថ្វាយវន្ទីអិនគុណព្រះមោនីសុប្រវ័នព្រះសាស្តា សូមឲ្យសម្រេចបុណ្យដែលជាគុណល្អថ្លៃថ្លា អន្តរក្នុងសង្សារសូមប្រាថ្នាជួបបណ្ឌិត សូមជួបព្រះសេអាជាសាស្តាតពីសិន សូមចាំធ្លុធបិណ្ឌសំដោយចិនប្រាថ្នា គ្រាកាព្រះសម្ពុទ្ធប្រសាផលដល់អនដំបានត្រាជាបាធម្ម 45 ព្រះវតាបំពេញពុទ្ធកិច្ចមិនដែលដាញ់វេលាណា សនបនឈ្មោះហៅថាពុទ្ធក្រចាមាន 5 យ៉ាង ទី 1 គឺពេលព្រឹកដល់ពលឹងពលឺស្វាង ព្រះអង្គស្រេចត្រង់យាងចេញបដបាប្រពុទ្ធហੰសារណង្កេចហាមិ។